សួស្តីបងប្អូនអរគ្នាថ្ងៃនេះមកញ៉ាំបាយបងប្អូនបងប្អូននេះយើងមក review ពីម្ហូបបាទដ៏សែនពិសេសរបស់យើងបងប្អូនម្ហូបបែបងាយងាយបាទពងទាហើយពងទាស្ងោរញ៉ាំឆ្ងាញ់ជក់ចិត្តអាហ្នឹងបើកម្លាំងបងប្អូនហើយមួយទៀតសម្លត្រឡក់នេះសម្លត្រឡក់នេះអាហ្នឹងញ៉ាំឲ្យស្លក់មកគ្នាអញ្ចឹងណាបងប្អូនអូតែជាតិក្តៅក្តៅចេះក្តៅក្តៅចេះវាទៅយើងខ្លះបងប្អូនដែរអញ្ចឹងណាបងប្អូនហើយមួយទៀតខខនេះក៏ជាតិដែរបងប្អូន ខពងទាសាច់ជ្រូកក៏ពិតណាអាហ្នឹងមានតែពាំងទៀតឆ្ងាញ់តែអានេះដោយសារគាត់អត់បានដាក់កាំងហើយអឺអានេះស្អីគេ hot dog នេះ hot dog hot dog មានច្រើនតែខ្ញុំដាក់តែពីរគ្រាប់ខ្ញុំញ៉ាំអត់អស់ហើយមកហូបច្រើនមកពីហើយមិនមួយទឹកវិតាល់យើងមកអូជាតិជីវិតមានន័យជីវិតឆាបឆាបបងប្អូនសាប់សាប់បែបគេខ្ញុំលោកចាខ្វះសាប់សាប់បែបយើងកាំងម្ដងម្ដងបងប្អូន រលុយបាបងប្អូនអើយណាអើមកហូបញ៉ាំបាយស្អែកឡើងធ្វើការរលុយ។